វីដេអូនេះប្រហែលជាយូរបន្តិចណាបងប្អូនព្រោះអីខ្ញុំធ្វើម្ហូប3មុខរួមគ្នាកាលពីវីដេអូមុនខ្ញុំបានធ្វើការីទៅធ្វើហើយឆាមីសួរក៏ធ្វើហើយខតាពាំងក៏ខ្ញុំធ្វើហើយដែរបើបងប្អូនចង់ដឹងបងប្អូនអាចឆែកមើលលីងខាងក្រោមដែលខ្ញុំដាក់របៀបធ្វើការីពីថ្ងៃមុនគឺអត់ខុសគ្នាទេខ្ញុំធ្វើដូចគ្នាគឺការីអ្នកសៀមរាបឆាមីសួរក៏អ្នកសៀមរាបដែរខ្ញុំធ្វើដូចគ្នាប៉ុន្តែថ្ងៃនេះខ្ញុំធ្វើសរុបទាំង3មុខនៅស្នាដៃស្រីស្អាតចូលធ្វើម្ហូបម្ដងមុនខ្ញុំធ្វើម្នាក់ឯងហើយគាត់ធ្វើម្ដងដូចជាបង្រៀនឲ្យគាត់ដឹងពីដាក់គ្រឿងអីខ្លះឲ្យគាត់ចាំដល់ថ្ងៃក្រោយគាត់នឹងធ្វើដោយខ្លួនឯងជំរាបសួរថ្ងៃនេះខ្ញុំធ្វើម្ហូបពេលប្រជុំបិណ្ឌប្រពៃណីខ្មែរយើងខ្ញុំមានម្ហូប3មុខសម្រាប់ទៅវត្តណាបងប្អូនទី1ខ្ញុំមានស្លការីនេះខ្ញុំទិញមាន់ចំនួន2ហើយមានឈាមផងដែរលាងទឹកឲ្យកាប់ឲ្យស្អាតបែបនេះទំហំដែលខ្ញុំកាប់សម្រាប់ស្លការីនេះប៉ុណ្នេះណាកុំធំពេកក៏កុំតូចពេកពេលដែលតូចពេកគឺស្លការីយើងវាអត់ត្រូវខ្នាតអត់សូវឆ្ងាញ់ទេគ្រឿងផ្សំមានគ្រឿងដែលត្រូវបុកគ្រឿងបុកនេះមានល្មៀតរំដេងខ្ទឹមនេះម្ទេសក្រហមយើងចិញ្ច្រាំឲ្យយើងត្រាំទឹកឲ្យចិញ្ច្រាំឲ្យម៉ត់បែបនេះណានេះសំខាន់គឺគ្រឿងការីនេះមានពុយកាក់មានឈើអែមហើយគ្រាប់ម្ខាក់ដែលក្រហមណាយើងលីងហើយយើងបុកបញ្ចូលគ្នាឬក៏កិនបែបនេះមកខ្ញុំមានខ្ទិះដូងនេះខ្ទឹមក្រហមដំឡូងជ្វានេះល្អណាស់បងប្អូនដំឡូងជ្វាហើយគ្រឿងទេសដែលត្រូវដាក់នោះមានប្រហុកបងប្អូនខ្លះប្រើកាពិខ្ញុំប្រើប្រហុកខ្ញុំមានស្ករត្នោតហើយនឹងទឹកត្រីបន្ថែមជាមួយអំបិលនេះម្ហូបសម្រាប់គ្រឿងសម្រាប់ស្លការីនេះបងប្អូនមួយមុខទៀតគឺខសាច់ជ្រូកជាមួយនឹងត្រពាំងក្រៀមនេះខ្ញុំយកសាច់ស្មាមុខឬក៏សាច់3ជាន់កាត់ដុំបែបនេះលាងទឹកឲ្យស្អាតទៅយើងកាត់ដុំបែបនេះនេះត្រពាំងក្រៀមខ្ញុំស្រោះសិនដើម្បីកុំឲ្យវាហាងខ្ញុំត្រូវតែស្រោះនេះបែបនេះស្រោះហើយយើងយកទៅលាងទឹកត្រាំទឹកត្រជាក់ហើយលាងឲ្យអស់ជាតិហាងរបស់ត្រពាំងនេះត្រពាំងក្រៀមល្អណាបងប្អូនពេលយើងស្រោះយើងអាសាកូរពីក្រោមមកលើពីលើមកក្រោមមកសន្ទុះយើងកូរម្ដងទៅដើម្បីឲ្យវាចេញជាតិហាងនិងងាស់ជាតិហាងចេញពីត្រពាំងតាមពិតគេស្រោះយកមកធ្វើត្រពាំងក្រៀមនេះគេស្រោះរួចម្ដងហើយប៉ុន្តែគេស្រោះបានតែមួយឆ្អិនហើយគេដាក់ហាលវាមិនអស់ជាតិហាងទេត្រពាំងនេះជាត្រពាំងព្រៃវាហាងខ្លាំងចឹងហើយយើងត្រូវតែស្រោះចំពោះម្ហូបមួយមុខទៀតខ្ញុំមានឆាមីសួរខ្ញុំធ្វើឆាមីសួរខ្ញុំយកសាច់សុទ្ធដែលផុយសាច់ស្មាមុខឬក៏សាច់ច្រឡកក្នុងចំនួន1ដុំប៉ុណ្នេះផ្សិតនេះខ្មៅនេះមិនមែនផ្សិតនេះបើសិនជាបងប្អូនដាក់តិចកតៅថែមទៀតឬក៏ផ្សិតខ្មៅបែបនេះហើយយើងមកត្រាំទឹកលាងទឹកឲ្យត្រាំទឹកក៏បានដែរប៉ុន្តែខ្ញុំប្រើផ្សិតស្រស់នេះយើងហឺជាមួយនឹងហៃប៊ីលាងទឹកឲ្យស្អាតទៅត្រាំទុកមក
mi xúa sành dương ngọ cha tràn người cha tích ở chân thì bông bồn miền mà trực trán đã bị đầm nữa bên tay nhưng mà miền mà đầm mi sần bông bồn của bố sần đại biết thơ mà hộp em thơ mà hộp đấy bay mốc sẽ đặt về chung bần của về này kịp mai dớn kêu xong để triếm miền ban này sẵn chăm nhân pรับbằng hàng thơ chỉ bằng tôm tập từ đây dương chập bạn lực tập bèn để xong nhé từ đặt trăm từ chĩa làm bài ở về cũng ở về thịt hàng đây tập bèn dương cào pi ngọc vô tới vì tranh thịt cà hò mà nhéแล้วยังสร้างยังจะได้เชียร์ให้ยังจะตึกมาขนมตึกตะเกียบโอเคจะโจ๊กได้ยังตกตามมาจะตู้เอาวิตะเกียบซะนั่นนะบางคนให้ยังมาเทบนตอไปนาตะเกียบยังสร้างได้เชียร์สำหรับเอาเวียสระตึกละก็หอมนี่คือตึกลงงอกแป้งยังจะชาวđóนะยังแบบโยมาตราthìแล้วจัดการvới những hàng chuông á làm mày cô sạch cà ri mônแล้วมันนึงคดียังมีtâmจริงจะทำอะไรมัดáจะทำมัดมันนี่ยังติดบางหางเนี่ยมีtâmโซ่บางได้แล้วนี่ยังมาดักฉะนั้นทำไมโกเครื่องกรียังมีเปรนชาพองได้ยมพลิกปรับมันบงในยมเรียบร้อยนี่เบียบโกเครื่องกรียมตราเปรนชาติดทำไมบงตึมจะไปให้เชียร์กลักใบบายอย่างนี้แล้วนี่ยังสร้างเต็มหน้าจานมาหลายชั้นเครื่องบกยังđã cho thằng đó và bây cầm aiเครื่องยังđược cháoยังđặtตีดามcho mình tay
នេះប្រហុកជាងដាក់កន្លះវែកខោប្រហុកនេះឲ្យវាលាយសិនការធ្វើម្ហូបច្រើនមុខបែបនេះខ្ញុំត្រូវដាក់នៅក្រោយផ្ទះខ្ញុំធ្វើនៅក្រោយផ្ទះបាយឯងអានេះជាខ្ទិះចុងណាបងប្អូនខ្ទិះចុងនេះយើងចូលអាខាងលើនេះដាក់វាបន្តិចដើម្បីវាចេញប្រេងបងប្អូនខ្លះគិតថាបើសិនជាយើងដាក់ប្រេងឆាហើយយើងមិនដាក់ពីរដងស្អីប៉ុន្តែខ្ញុំចង់ឲ្យវាឈ្ងុយហើយយើងកូរជាមួយនឹងគ្រឿងទៅវាមានរសជាតិឆ្ងាញ់នេះបងប្អូនខ្ទឹមសដែលខ្ញុំស្រង់ទុកនេះត្រូវបុកឲ្យវាម៉ត់ណាបងប្អូនខ្លះថាហេតុអីក៏ចាំបុកប៉ុន្តែបើសិនជាយើងដាក់ទាំងអស់ទៅពេលយើងការីទៅវាពេលយើងស្លទៅវាអណ្ដែតបើសិនជាយើងមុននឹងកំប៉ុងយើងអាចបុកក៏បានដែរនេះធ្វើរបៀបបុរាណកំប៉ុងឲ្យมันបុកបុកម៉ត់ហើយយើងដាក់ម្ដងទៀតយើងដាក់ចូលក្នុងឆ្នាំងកូរមួយគ្រឿងមកបន្តទៅនេះយើងដាក់ស្ករក្រហមចូលស្ករយើងដាក់ឲ្យច្រើនបន្តិចណាបងប្អូននេះស្ករក្រហមស្ករត្នោតបងប្អូនខ្លះញ៉ាំផ្អែមខ្លាំងដាក់ច្រើនជាងនេះនៅខ្ញុំដាក់ទៅនេះសិនគ្រឿងត្រីយើងដាក់រួចអស់ហើយកុំឲ្យវាខ្លោចទេយើងដាក់សាច់មាន់ចូលវាស្អាតសើចអីចឹងនេះដល់វាដាក់សាច់ហើយយើងកូរឲ្យវាសព្វណាវីដេអូនេះប្រហែលជាយូរបន្តិចណាបងប្អូនព្រោះអីខ្ញុំធ្វើម្ហូប3មុខរួមគ្នាកាលពីវីដេអូមុនខ្ញុំបានធ្វើការីក៏ធ្វើហើយឆាមីស៊ូក៏ធ្វើហើយខតពាំងក៏ខ្ញុំធ្វើហើយដែរបើបងប្អូនចង់ដឹងបងប្អូនអាចឆែកមើលលីងខាងក្រោមដែលខ្ញុំដាក់របៀបធ្វើការីពីថ្ងៃមុនគឺអត់ខុសគ្នាទេខ្ញុំធ្វើដូចគ្នាគឺការីអ្នកសៀមរាបឆាមីស៊ូក៏អ្នកសៀមរាបដែរខ្ញុំធ្វើដូចគ្នាប៉ុន្តែថ្ងៃនេះខ្ញុំធ្វើសរុបទាំង3មុខនៅស្នាដៃស្រីស្អាតធ្វើម្ហូបម្ដងមុនខ្ញុំធ្វើម្នាក់ឯងហើយគាត់ធ្វើម្ដងដូចជាបង្រៀនឲ្យគាត់ដឹងពីដាក់គ្រឿងអីខ្លះគាត់ចាំដល់ថ្ងៃក្រោយគាត់នឹងធ្វើដល់ខ្លួនឯងនេះចេញទឹកពីសាច់មាន់នេះយើងងាស់ទុកមួយឡាយទៅណាហើយយើងចាប់ផ្ដើមទៅធ្វើគ្រឿងខវិញម្ដងនេះសាច់ជ្រូកដែលខ្ញុំលាងឲ្យសម្រស់ទឹកនេះយើងយកមកប្រឡាក់គ្រឿងមុននឹងយកខ
ដាក់ចូលទាំងអស់មកយើងដាក់គ្រឿងចូលយើងដាក់ម្សៅខ្នុរមួយស្លាបព្រាខ្ញុំដាក់ម្សៅស៊ុបផងដែរប៊ីចេងណានេះកាព្រាដូចគ្នាកាព្រានេះគឺកាព្រាកាហ្វេណាមិនមែនកាព្រាបាយទេណាកាព្រាកាហ្វេហើយខ្ញុំដាក់ទឹកស៊ីអ៊ីវនេះប្រៃយើងដាក់ឲ្យវាចេញពណ៌បន្តិចទៅយើងដាក់ស្មើបន្តិចទៅណាហើយយើងប្រឡាក់ឲ្យចូលជាតិហើយយើងផ្អាប់ទុកមុននឹងខយើងផ្អាប់ទុកសិនហើយយើងអាចថែមអំបិលបន្តិចហ្នឹងទៅអំបិលយើងដាក់តែកន្លះដល់ព្រាកាហ្វេបានហើយយើងដាក់តែបន្តិចបានហើយណាព្រោះយើងនៅប្រើទឹកត្រីបន្តទៀតទឹកស៊ីអ៊ីវក៏ប្រៃហើយនៅថែមទឹកត្រីទៀតហើយវាប្រហែលជាល្មមមកយើងប្រឡាក់ហើយយើងឲ្យវាចូលជាតិមុននឹងយកទៅខព្រោះអីយើងថ្ងៃនេះយើងធ្វើម្ហូប3មុខវាច្រើនណាវាច្រើនមុខនៅឆានសួរមួយមុខទៀតយើងអត់បានទាន់ធ្វើគ្រឿងទេមើលគ្រីយើងងាស់ទុកមកចតុះហ្នឹងមកនេះអត់ទៅចាស់ដែរទេវា1គីឡូ3ខាំអីវាអត់ទៅចាស់យើងសាកោវាបន្តិចហើយវាចូលជាតិនេះសាច់ជ្រូកយើងបានប្រឡាក់រួចរាល់ហើយយើងគ្របវាទុកទៅទុកសម្រាប់ខម្លែកចឹងឥឡូវយើងចាប់ផ្ដើមធ្វើច្រាំសាច់ជ្រូកទុកឆាមីសួរម្ដងសាច់ជ្រូកឆាមីសួរនេះខុយល្អណាព្រោះសាច់ស្មើមុខបងប្អូនអាចមានសាច់ច្រឡក់មុខច្រឡក់ខ្នងច្រឡំច្រឡក់មុខអានេះជាស្មើមុខមានជាប់ខ្លាញ់ប៉ុន្តែខ្ញុំយកខ្លាញ់វានោះដាក់ខប្រឡាក់ខមិញណាហើយយកឲ្យសាច់សុតនេះដើម្បីឆាមីសួរបើយើងឆាមីលឿងយើងហាន់វាជាការស្រេចប៉ុន្តែនេះឆាមីសួរយើងត្រូវតែចិញ្ច្រាំថ្ងៃនេះស្រីស្អាតសម្រាប់ពីការងារថ្ងៃជុំបិណ្ឌមកជួយធ្វើម្ហូបម្ដាយធ្វើម្ហូបនេះដើម្បីឲ្យកូនគាត់ចេះធ្វើបន្តទៀតណាខ្ញុំធ្វើចែករំលែកឲ្យបងប្អូនបានមើលហើយឲ្យកូនខ្ញុំចេះធ្វើបន្តពីខ្ញុំផងដែរនេះឈាមមាន់អត់ទៅដាក់ការីទេណាខ្ញុំទុកដាក់ពេលក្រោយយូរយើងមកកូរការីយើងម្ដងដើម្បីកុំឲ្យវាខ្លោចហើយយើងកូរឲ្យវាចូលជាតិណា
ឥឡូវយើងយកចក្រានដាក់ខម្ដងហើយយើងបំបែកចក្រានមួយទៀតដាក់ងាស់ខទុកងាស់ការីនេះទុកសិនឥឡូវនេះយើងបុកខ្ទឹមសម្រាប់ខបន្តទៀតវីដេអូនេះខ្ញុំធ្វើច្បុកច្បល់បន្តិចណាព្រោះអីខ្ញុំធ្វើមិនបញ្ចូលគ្នា3មុខដូចខ្ញុំប្រាប់បងប្អូនហើយរឿងធ្វើ3មុខសម្រាប់ទៅវត្តហើយម្ដងខ្ញុំច្រាំសាច់ជ្រូកទៅម្ដងខ្ញុំបុកខ្ទឹមបុកម្ដងហើយម្ដងទៀតណាសម្រាប់ធ្វើម្ហូប3មុខនេះហើយនេះខ្ញុំបុកខ្ទឹមនេះដើម្បីខយើងបុកបាយទៅxongយើងរើសអាកំតិចកំទីសម្បកវាចេញហើយយើងបុកឲ្យម៉ត់បុកយកឲ្យម៉ត់បណ្ដោយដើម្បីយកទៅខខ្ញុំមានស្ករត្នោតចំនួនកន្លះចានចង្កឹះនេះយើងចាប់ផ្ដើមខស្ករត្នោតយើងដាក់ចូលណាយើងកូរស្ករត្នោតនេះឲ្យវាចេញជើងក្រណាស្ករយើងឡើងជើងក្រងហើយយើងដាក់ខ្ទឹមសដែលយើងបុករួចនេះត្រៀមទុកនេះដាក់ចូលមកកូរវាឈ្ងុយដាក់ទឹកត្រីច្រើនពេកព្រោះអីយើងដាក់អំបិលហើយម្សៅខ្នុរហើយនៅទឹកស្អ៊ីវវាប្រៃខ្លះហើយណាយើងចាប់ផ្ដើមដាក់សាច់ជ្រូកដែលយើងប្រឡាក់ផ្អាប់ទុកនេះដាក់ចូលមកខនេះរៀងអន់ពណ៌បន្តិចយើងអាចប្រើយូខាប់ដាក់បន្ថែមបន្តិចក៏បានដែរណាបងប្អូនដើម្បីក្រហមប៉ុន្តែខ្ញុំគិតថាបើសិនជាខ្ញុំធ្លាប់ខរាល់ឆ្នាំពេលណាដែលមុនដំបូងចេះវាអត់ក្រហមទេតែយើងងាស់ឲ្យវាដាច់ទឹកម្ដងហើយបានវាចេញក្រហមហើយយើងកូរឲ្យសព្វអញ្ចឹងមកនេះយើងឃើញថាខយើងវាស្លែតបន្តិចហើយយើងដាក់ថែមទឹកស្អ៊ីវខាប់បន្តិចដើម្បីយកពណ៌វាហើយយើងងាស់ទឹកប្រៃរបស់សាច់ជ្រូកនេះឲ្យវាខាស់ម្ដងសិនណាសូមយើងដាក់គ្រឿងបន្ត
តាពាំងនេះខ្ញុំត្រៀមទុកស្រោះលាងទឹកបានស្អាតហើយយកអាណាចាស់ចេញណានៅសល់តែខ្ចីលក់ហ្មងណាទុកដាក់ខនេះពេលណាប្រើទឹកស៊ីអ៊ីវខាត់ចេញពណ៌ស្អាតហ្មងแล้วនេះឃើញថាវាខាស់ទឹកខ្លះហើយយើងត្រូវដាក់ម្រេចចូលម្រេចក៏តាមចំណង់ចំណូលចិត្តហើយយើងដាក់តាពាំងត្រៀមចូលទៅយកកណាក់កាន់តិចវាពេលណាយើងដាក់តាពាំងទៅយើងពិបាកជ្រោយបន្តិចណាស្រួលកន្លាប់ចក្រានហើយយើងពេលណាដែលយើងកូរសាប់ល្អហើយយើងរងាស់ទុកទៅយើងអាចជាតិម្រេចវាឈួលទៅកណ្ដាស់ធ្វើឲ្យចុងភៅកណ្ដាស់បែរមកចេញនេះធ្វើប្រគេនលោកឬធ្វើឲ្យស្អាតបន្តិចយើងណាម៉ៃហើយយើងទុកឲ្យវាចេញទឹកម្ដងទៀតសិនហើយនេះការីចេះតែរងាស់បណ្ដាទៅដាក់ភ្លើងខ្លាំងពេកហើយវាខ្លោចបាតស្តៀងគ្នាពណ៌នេះខយើងបានងុំបែបនេះហើយបើបងប្អូនចង់ដាក់ពងទាឬក៏ពងមាន់ចាំដាក់ស្ងោរហើយយើងដាក់បានណាឥឡូវឆ្អិនហើយលើកទុកមួយមុខសិនឥឡូវនេះយើងដាក់ឆ្នាំងការីចូលម្ដងទៀតចាប់ដើមស្លការីយកសម្រាប់តែម្ដងនេះស្លការីយើងបានពុះម្ដងទៀតណាឥឡូវនេះយើងចាក់ទឹកធម្មតាចូលបងប្អូនដឹងថាវាមើលទៅផុយហើយសាច់យើងកូរគ្រឿងផុយហើយចាក់ទឹកចូលទៅឲ្យយើងពុះបន្តិចយើងចាក់ឲ្យលិចតិចមាន់ទៅនេះបងប្អូនដំឡូងយើងអត់សូវលឿងល្អណាវាពណ៌នេះវាអត់សូវពណ៌រៀងឆ្អឹកឯងស្តៀងដំឡូងបារាំងដំឡូងតាមពិតដំឡូងជ្វាទេហើយនេះខ្ទឹមបារាំងយើងកាត់ឲ្យលាងទឹកបានស្អាតទេណានេះដំឡូងជ្វានេះយើងមុនយើងកាត់ហើយចិត្តសម្បកឲ្យស្អាតហើយកាត់ត្រាំទឹកកំបោរឥឡូវខ្ញុំស្រង់លាង 4-5 ទឹកឲ្យអស់ជាតិកំបោរណាបងប្អូនឃើញតែចាំរងចាំសម្លយើងសម្លការីយើងពុះយើងនឹងផ្សំគ្រឿងបន្តសម្លយើងបានពុះម្ដងទៀតហើយយើងមកដាក់គ្រឿងការីចូល
mấy liền riêng là ngất đó bọn con mấy sẽ tôm tới liền vào đây chà đã cái đường rìa châu hết đã tà lông răng tà lông đắng tạm máu dương đã tâm mà răng chốt hai phải tạm máu tiết dương đã chia món cho nó là mấy việc phục hai chữ ăn và đào nhé chia món nòm tích cô biết tích tích bán hết ao tua hơi tầm tay mình dừng ngất tích mình bằng tầm bồ lắm riêng kháng lấy riêng bài tích hết tầm liệm tầm bồ chọc đây mình tục ở cùng một đầu tiết hay dừng lụa tích chứ thì sẽ ngon cách đặt bị trên bà con tăng tích bị trên nhưng đặt môi sập riêng cà phê còn lạc nó vậy như tôi cho nó mình là mình bị trên trai nữa tam bật đã môi sập riêng cả lạc thì mình về như tôi tới mới tới đích cả lạc về đi ra chăm ai tờ lồng cho ăn hay chỉ ca xả chặt thì đam chỗ chừng nuôi càng hành sập sập mình bông cả đã bị hình ta thì phải tận ong không được mình bông bó mình xua như dưng đã trăng tật đó nè trăng tật thì môi nâng của cuộc sân tay liền bàn đây dân khơi phục một đòn tia đó lại chủ môi nâng chia muôn đấy bia cho chia này nó dân đặt vị đam chó cái đi mà năng đấy nhâm pra tị đô mà cái lố nè ăn đuôi ra lấy ăn mà một tí đó nó bằng vốn dương lực trong má dương về phục mảnh tích á phục đầm bè ăn tị đô bao giờ á tị đô đào bao giờ đấy dương lực cho hết cha sạch sập cha mì xua tục cha mì xua là nó dân chặt lên cha chỗ làm bay một con tấm cha mì xua giúp hai bà con nó sạch cho từ nông mấy đã chó
ហើយនេះដាក់ប៊ីចេងចូលយកឲ្យបងប្អូនអើយដាច់ភ្លើងអាពេលយកឲ្យដាច់ភ្លើងទៀតលើប្រចាំងខ្លះហើយបន្តទៅនេះយើងដាក់ហើយឌីចូលស្រង់ហើយបុកហើយឌីយូរមកស្រង់វាដាក់ចូលប៉ុន្តែទឹកវាយើងមិនបាច់ចោលយើងលាងទឹកបានស្អាតហើយយើងលាងហើយឌីយូរនេះលាងទឹកបានស្អាតហើយយើងដាក់ឲ្យបើសិនជាយើងឆាទៅវាកោកអីយើងអាចយកទឹកនេះប្រើបានណាទឹកនេះមិនមែនទឹកក្រិចទេបន្តទៅនេះយើងស្រង់សិតដែលយើងហាន់ទុកនេះដាក់ចូលមកស្អែកទៅវត្តផងខំបខំឆាសាច់ទាំងយប់នេះឆាសាច់ជាមួយនឹងផ្សិតជាមួយនឹងគ្រឿងគ្រឿងទាំងអស់នេះឲ្យវាចូលជាតិមកយើងឆាឲ្យវាដាច់ទឹកណាបងប្អូនឆារបៀបនេះដាក់គ្រឿងក្រៅហើយអូផ្លេចត្រូវដាក់ម្រេចឲ្យហើយទៀតម្រេចបុកណារិចក៏យើងដាក់ស្មានផងដែរនេះដាក់មកទៅព្រាកាហ្វេមកបានហើយឆាឲ្យវាដាច់ទឹកហើយពេលស្អែកព្រឹកយើងនឹងយកសាច់នេះឆាម្ដងទៀតទៅយើងដាក់បោះមីសួរហើយនឹងកំពុះសណ្តែកចូលជាការស្រេចវាឆាសាច់សម្រាប់ឆាមីសួរសម្រាប់ខែភ្ជុំបិណ្ឌរបស់យើងនេះធ្វើបាន3មុខស្លការីខទាំងក្រៀមជាមួយនឹងឆាមីសួរបានរួចរាល់ណាបងប្អូននេះខ្ញុំចាំបង្ហាញនៅថ្ងៃស្អែកប៉ុន្តែខ្ញុំអត់បានបង្ហាញទេបងប្អូនចង់ដឹងពីរបៀបធ្វើឆាមីសួរលម្អិតហើយនឹងការីបងប្អូនអាចឆែកមើល link ខាងក្រោមខ្ញុំនឹងដាក់ link នៅក្នុង description ហើយនឹងខសាច់ជ្រូកខតាពាំងសាច់ជ្រូកអូខេនៅមេឃភ្លៀងកាន់តែខ្លាំងហើយអរគុណបងប្អូនដែលបានតាមដានខ្ញុំមើលរបៀបធ្វើម្ហូបរដូវភ្ជុំបិណ្ឌនេះអរគុណជំរាបលា